បាទជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះសូមណែនាំឡាន Visto មួយគ្រឿងឆ្នាំ01 Aluminium វាជាប្រភេទឡានកៅអីដាច់ហើយសាច់ថ្នាំទឹកថ្នាំវិញគឺនៅស្អាតស្អាត90ជាងភាគរយឡាននេះគឺបងពុនឈៀក2027ពុនឆ្នាំ2025បងប្អូនទិញជីបានមួយឆ្នាំបាទសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការជិះថ្ងៃចូលឆ្នាំខ្មែរ6ថ្ងៃគឺធ្វើសង្ក្រាននៅភ្នំពេញ6ថ្ងៃជិះមកទៅហឹងចាក់សាំងពេញ25លីត្រជិះ7ថ្ងៃមិនអស់ផងបាទសម្រាប់គ្រឿងក្នុងខាងក្នុងគឺខ្ញុំបានរៀបចំតុបតែងស្អាតមកមានកម្រាលតាប់ឡូមានស្រោមចង្កូត VIP ចង្កូត Sport ហើយកម្រាលជើង VIP 2សន្លឹកខាងក្រោយកម្រាលជើង VIP របស់ Visto ស្រាប់សម្រាប់សាច់ពូកវិញគឺនៅស្អាត90ជាងភាគរយបាទម៉ាស៊ីនប្រអប់លេខជើងក្រោមគឺនៅអែមបាទជិះ5 6ឆ្នាំទៅណាទេពុកម៉ែបងប្អូនបាទឡាននេះគឺស្អាតតម្លៃធូរបាទធូរជាងម៉ូតូទៀតមកសម្រាប់026វីកូពី3000នេះតែ1000ជាងពុកម៉ែបងប្អូនអាចទិញមកជិះអត់ត្រូវភ្លៀងអត់ត្រូវថ្ងៃមានម៉ាស៊ីនត្រជាក់បាទដប់កូនទៅរៀនដប់កូនទៅណាដើរលេងគ្រប់ទីកន្លែងខេត្តក្រុងគឺបានទាំងអស់បាទគឺខាងក្រោយគឺស្អាតកយ៉ៃកយ៉ងឲ្យអត់មានបាត់ទៅណាទេសម្រាប់បាតក្រោមវិញគឺស្អាតបាទកង់សកួរមានប្រាប់ដោយមានម៉ាសេតឯកសារគ្រប់100%ធានាឡានស្របច្បាប់បាទបើសិនពុកម៉ែបងប្អូនមានតម្រូវការសូមកក់តាមលេខដូចខាងលើសូមអរ។